ឯកឧត្តមឧត្តមសេនីយ៍ឯកបណ្ឌិតហ៊ុនម៉ាណែតអញ្ជើញជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយនឹងអគ្គមេបញ្ជាការកងទ័ពនៃសាធារណរដ្ឋឥណ្ឌា។ កាលពីពេលថ្មីៗកន្លងទៅនេះ ឯកឧត្តមឧត្តមសេនីយ៍ឯកបណ្ឌិតហ៊ុនម៉ាណែត អគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទ មេបញ្ជាការកងទ័ពជើងគោក បានអញ្ជើញចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយឯកឧត្តមនាយឧត្តមសេនីយ៍អានីលជូហាន អគ្គមេបញ្ជាការកងទ័ពនៃសាធារណរដ្ឋឥណ្ឌា ក្នុងឱកាសនៃដំណើរបំពេញទស្សនកិច្ចផ្លូវការរបស់គណៈប្រតិភូជាន់ខ្ពស់កងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទ នៅរដ្ឋធានី New Delhi សាធារណរដ្ឋឥណ្ឌា។ ក្នុងជំនួបនោះដែរ ឯកឧត្តមឧត្តមសេនីយ៍ឯកបណ្ឌិតហ៊ុនម៉ាណែតបានជម្រាបជូននាយឧត្តមសេនីយ៍អានីលជូហានអំពីការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់ឯកឧត្តមនាយឧត្តមសេនីយ៍វងពិសេន អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទ និងបានរាយការណ៍អំពីលទ្ធផលនិងទិសដៅកិច្ចសហប្រតិបត្តិការដែលកងទ័ពជើងគោកនៃប្រទេសទាំងពីរបានឯកភាពគ្នា ដោយចូលរួមទាំងការយកចិត្តទុកដាក់ជំរុញអនុវត្តឯកសារលក្ខខណ្ឌស្តីពីកិច្ចសហប្រតិបត្តិការ TOR ដែលទើបត្រូវបានចុះហត្ថលេខារួចឲ្យមានប្រសិទ្ធភាពនិងប្រសិទ្ធផលខ្ពស់។ ជាការឆ្លើយតប អគ្គមេបញ្ជាការកងទ័ពឥណ្ឌាបានវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងនិងការបដិញ្ញាចិត្តរួមរបស់កងទ័ពជើងគោកទាំងពីរ ក្នុងការពង្រឹងចំណងមិត្តភាពនិងជំរុញកិច្ចសហប្រតិបត្តិការឲ្យមានលក្ខណៈផ្លូវការរឹងមាំលើមូលដ្ឋាននៃឯកសារ TOR និងបានបង្ហាញនូវការគាំទ្រលើទិសដៅសហប្រតិបត្តិការនានាដែលកងទ័ពជើងគោកទាំងពីរបានឯកភាពគ្នាសម្រាប់ពេលបន្តទៅមុខទៀត។